ចាសួស្តីបងប្អូនទាំងអស់គ្នាបងប្អូនមកមើលរបៀបនឹងខ្ញុំឆាក្តៅកង្កែបទាំងអស់គ្នាណាបងប្អូនចាឆាក្តៅកង្កែបមានគ្រឿងដូចជាគល់ស្ក្រេងដែងល្មៀតស្លឹកក្រូចខ្ទឹមក្រហមខ្ទឹមសអញ្ចឹងណាបងប្អូនសណ្តែកដីចាឥឡូវក៏នាងខ្ញុំចាប់ផ្ដើមលីងកង្កែបឲ្យស្ងួតសិនណាបងប្អូនចាឲ្យដាច់ទឹកឆ្អាបសិនបាទនាងខ្ញុំយកទៅឆាណាបងប្អូនចាឥឡូវក៏លីងរៀងក្រៀមបន្តិចហើយចាកូរវាត្រឡប់ឲ្យស្ងួតទឹកបន្តិចអញ្ចឹងណាបងប្អូនចាក្រៀមហើយបងប្អូនអើយចាកូរត្រឡប់នឹងក៏ក្រៀមបន្តិចណាបងប្អូនចាក្រៀមហើយក៏នឹងខ្ញុំចាប់ផ្ដើមដាក់ខ្ទះថ្មីចាក់ប្រេងឆាចានឹងខ្ញុំចាក់ប្រេងឆាហើយក៏នឹងខ្ញុំចាក់គ្រឿងចាគល់ក្រៃដែងស្ក្រូចចឹងណាបងប្អូនចាមានម្ទេសផងបងប្អូនចាខ្ទឹមគ្រឿងក្រៅហ្នឹងក៏នឹងខ្ញុំលីងឲ្យឈ្ងុយណាបងប្អូនមកនឹងខ្ញុំចាក់កង្កែបដែលនឹងខ្ញុំលីងឲ្យស្ងួតទឹកហ្នឹងបងប្អូនចាខ្ញុំលីងគ្រឿងកូរត្រឡប់គ្រឿងហ្នឹងឲ្យរៀងឈ្ងុយបន្តិចបងប្អូនអើយចាតើតារៀងឈ្ងុយបានយើងចាប់ផ្ដើមចាក់ឈ្ងុយបន្តិចបានយើងចាក់ប្រេងខ្យងនិងទឹកត្រីប៊ីចេងស្ករអញ្ចឹងណាបងប្អូនចាឥឡូវក៏នឹងខ្ញុំចាប់ផ្ដើមដាក់ប្រេងខ្យងប៊ីចេងទឹកត្រីប្រេងខ្យងទឹកត្រីស្ករប៊ីចេងចាគ្រឿងស្រេចចំណង់ចំណូលចិត្តបងប្អូនណាចាបងប្អូនធ្វើផ្សេងពីខ្ញុំតែចំណុចនេះខ្ញុំកូរប្រេងខ្យងកូរទឹកត្រីគ្រឿងក្រៅអញ្ចឹងដើម្បីឲ្យឈ្ងុយគ្រឿងអញ្ចឹងណាបងប្អូនចាកូរត្រឡប់ឲ្យរៀងឈ្ងុយបន្តិចបាននេះខ្ញុំចាក់កង្កែបបងប្អូនចាឲ្យរីងទឹកឲ្យរីងឈ្ងុយបងប្អូនក្លិនឈ្ងុយហើយក៏នឹងខ្ញុំចាប់ផ្ដើមចាក់កង្កែបចឹងណាបងប្អូនចាកូរត្រឡប់នឹងឲ្យសព្វចឹងណាបងប្អូនចាឥឡូវក៏ចាប់ផ្ដើមចាក់កង្កែបហើយបងប្អូនចាកង្កែបនេះខ្ញុំលីងស្ងួតទឹកម្សៅណាបងប្អូនចាខ្លាចឆ្អាបចឹងណាបងប្អូនចាឥឡូវក៏នឹងខ្ញុំកូរកង្កែបនឹងត្រឡប់ឲ្យសព្វជាមួយគ្រឿងមួយប្រេងខ្យងអីបងប្អូនចាតើឆ្អិនទេបងប្អូនតែក្លិនឈ្ងុយណាបងប្អូនចាបងប្អូនអាចធ្វើតាមរបៀបនេះខ្ញុំបានបងប្អូនចាឈ្ងុយណាស់បងប្អូនឈ្ងុយមែនតើបងប្អូនចាឈ្ងុយឆ្ងាញ់ណាបងប្អូនអត់ឆ្អាបទេបងប្អូនចាឥឡូវក៏នេះខ្ញុំចាប់ផ្ដើមកូរត្រឡប់បន្តិចចឹងហើយក៏នេះខ្ញុំចាប់ផ្ដើមដាក់ម្រះព្រៅបងប្អូនចាកង្កែបនេះខ្ញុំឆ្អិនហើយក៏ដាក់ម្រះព្រៅចាដាក់ម្រះព្រៅហើយក៏កូរត្រឡប់ឲ្យរំសប់ម្រះព្រៅចឹងណាបងប្អូនចាម្រះព្រៅយើងខ្ញុំម្រះព្រៅយើងគាត់ណាកូរទៅត្រឡប់ទៅវាទ្រោមអស់ហើយបងប្អូនអើយចានិយមនៅនឹងឆ្អិននេះបងប្អូនចាឥឡូវក៏អូខេណាបងប្អូននឹងខ្ញុំកូរត្រឡប់ឲ្យអូខេហើយក៏នឹងខ្ញុំចាប់ផ្ដើមដាក់ស្តេកដីបងប្អូនចាស្តេកដីចង់មិនចប់ទេបងប្អូនចាមកបងប្អូនមកចូលរួមជាមួយនឹងខ្ញុំទាំងអស់គ្នាចាអូខេហើយបងប្អូនឆ្អិនហើយណាបងប្អូនចាឈ្ងុយណាបងប្អូនអើយក្លិនឡើងឈ្ងុយបងប្អូនចាកង្កែបឆាម្រះព្រៅកង្កែបឆាក្តៅជាមួយម្រះព្រៅអញ្ចឹងណាបងប្អូនចាបងប្អូនមកចូលរួមជាមួយនឹងខ្ញុំទាំងអស់គ្នាណាបងប្អូនច្រើនណាបងប្អូនចូលរួមទាំងអស់គ្នាបងប្អូនមានរសជាតិឆ្ងាញ់ណាបងប្អូនក្តៅៗហុយៗអញ្ចឹងណាបងប្អូន